នៅពេលនេះសូមអញ្ជើញបងប្អូនចូលរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដូចតទៅ អតីតអ្នកបើកឡានក្រុមហ៊ុនដឹកអ្នកដំណើរភ្នំពេញសូរិយាធ្វើបាតកម្មទៀមទាចូលធ្វើការវិញកាលពីព្រឹកមិញនេះអតីតអ្នកបើកឡានក្រុមហ៊ុនដឹកអ្នកដំណើរភ្នំពេញសូរិយាធ្វើបាតកម្មទៀមទាចូលធ្វើការវិញបន្ទាប់ពីអ្នកបើកឡានដល់7អ្នកត្រូវបានក្រុមហ៊ុននេះបញ្ឈប់ពីការងារអស់រយៈពេល ក្នុងករណីអ្នកទាំងនេះបដិសេធបានកំណត់បង្កើតឲ្យមានចលនាសហជីពនៅក្នុងក្រុមហ៊ុននេះបន្ទាប់ពីក្រុមបាតកោបានឆោះកាន់បដានិងខ្សែទៀមទាឲ្យថៅកែក្រុមហ៊ុននេះអនុញ្ញាតឲ្យពួកគាត់ចូលធ្វើការវិញតាមសេចក្តីសម្រេចរបស់ក្រសួងការងារយ៉ាងណាក៏ដោយក៏តំណាងក្រុមហ៊ុននេះមិនចេញមកអើពើឡើយហេតុដូច្នេះហើយក្រុមបាតកោបានព្យាយាមឆោះកាន់ដៃគ្នាមិនឲ្យឡានក្រុមហ៊ុនភ្នំពេញសូរិយានេះដឹកភ្ញៀវចេញ តុលាការខេត្តសៀមរាបមិនផ្ដល់យុត្តិធម៌ដល់ពលរដ្ឋមានចំនួនដីធ្លីតាមការចុះផ្សាយរបស់គេហទំព័រ VOD បានឲ្យដឹងថាតំណាងរាជគណៈបក្សសង្គ្រោះជាតិថាតុលាការខេត្តសៀមរាបចាប់ប្រកាន់តុលាការខេត្តនេះថាប្រព្រឹត្តអំពើពុករលួយនិងមិនផ្ដល់យុត្តិធម៌ដល់អ្នកមានចំនួនដីធ្លីដែលធ្វើឲ្យចំនួនកាន់តែអូសបន្លាយគេហទំព័រដានីបានលើកឡើងឲ្យដឹងតាមរយៈលោកស្រីកែសវណ្ណរតន៍ថ្លែងបែបនេះនៅពេលចុះសួរសុខទុក្ខពលរដ្ឋប្
bom ra ở nẹ miền ông nát nâng nẹ miền lưỡi
លោកស្រីបន្តថាដីធ្លីជាទុនចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់កសិករបើចំនួនដីធ្លីអបបន្លាយរាប់សិបឆ្នាំនឹងធ្វើឲ្យពួកគាត់ជួបការលំបាកក្នុងជីវភាពលោកស្រីអំពីវនីយឲ្យស្ថាប័នតុលាការប្រើប្រាស់អំណាចខ្លួនបំរើប្រជាពលរដ្ឋប្រកបដោយយុត្តិធម៌ដើម្បីកុំឲ្យពលរដ្ឋបាត់បង់ដីធ្លីនិងក្លាយជាជនចំណាកស្រុកនៅក្រៅប្រទេសអ្នកខ្លុំមើលសំណួរនៃអង្គការលីកាដូខេត្តសៀមរាបលោកចៃលក្ខវណ្ណាមានប្រសាសន៍
ញ្ជីមតិរបស់ដំណាងរាជក្នុងពេលជួបពលរដ្ឋលោកបន្តថានីតិវិធីរបស់តុលាការត្រូវការស្វែងរកភស្តុតាងច្រើនដើម្បីដាក់បន្ទុកទៅលើភាគីម្ខាងម្ខាងដើម្បីឲ្យមានយុត្តិធម៌ពលរដ្ឋមានចំនួនដេតលីនៅឃុំស្ទឹងស្រង់ខេត្តប៉ៃលិនឡើងមករកអន្តរាគមន៍នៅរាជធានីភ្នំពេញបើយោងតាមគេហទំព័រ VOD បានចុះផ្សាយថាប្រជាពលរដ្ឋមានចំនួនដេតលីចំនួន5ភូមិនៅឃុំស្ទឹងស្រង់ខេត្តប៉ៃលិនឡើងមករាជធានីភ្នំពេញដើម្បីដាក់ញត្តិទៅរដ្ឋសភានិងខិតតការឡាយនាយរដ្ឋមន្ត្រីជួយអន្តរាគមន៍ករណីចំនួនដេតលីដែលអូសបន្លាយជិត10ឆ្នាំមកហើយគេហទំព័រដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈលោកតឹមគីមដែលអះអាងជាតំណាងប្រជាពលរដ្ឋប្រាប់នៅថ្ងៃអាទិត្យទី24នេះថាពលរដ្ឋប្រមាណជា100នាក់ក្នុងចំណោម60គ្រួសារនៃភូមិចំនួន5រួមមានភូមិទំនប់ភូមិទួលខ្ពស់ភូមិអូកន្ធៀងវ៉ាភូមិអន្លង់រក្សានិងភូមិក្រិញស្ថិតក្នុងឃុំស្ទឹងសែនខេត្តប៉ៃលិនឡើងមករាជធានីភ្នំពេញដើម្បីស្វែងរកអន្តរាគមន៍ពីមន្ត្រីរដ្ឋាភិបាលកម្ពុជាករណីចំនួនដេតលីដរ៉ាំរ៉ៃរបស់ពួកគេជាមួយអ្នកមានលុយមានអំណាចលោកបន្តថាថ្ងៃច័ន្ទស្អែកនេះពលរដ្ឋមានចំនួនដេតលីទាំងនោះនឹងហែញាត់ចេញពីវត្តសាមគ្គីរាំងសីនៅម៉ោង7ព្រឹកឆ្ពោះទៅរដ្ឋសភាបន្ទាប់មកទៅដាក់នៅខុទ្ទកាល័យនាយរដ្ឋមន្ត្រីលោកឲ្យដឹងថាកាលពីឆ្នាំ2000អាជ្ញាធរមូលដ្ឋានបានរៀបចំភូមិចែកដីលោដីស្រែចំការដល់ប្រជាពលរដ្ឋរហូតដល់ឆ្នាំ2006មានក្រុមហ៊ុនឈ្មោះសូផានីអាហារ៉ននីហារ៉នបានហុំព័ទ្ធដីរបស់ពួកគាត់លោកបន្ថែមថាដោយសារមានប្រជាពលរដ្ឋតវ៉ានៅទង្វើនេះក្រុមហ៊ុនបានដកខ្លួនវិញប៉ុន្តែទោះជាយ៉ាងណាលោកថារហូតមកដល់ពេលបច្ចុប្បន្ននេះអាជ្ញាធរខេត្តប៉ៃលិននៅមិនទាន់ប្រគល់ដីនោះឲ្យពលរដ្ឋរស់នៅដោយស្របច្បាប់នៅឡើយទេលោកតឹមគីមបញ្ជាក់ថានេះជាលើកទី2ហើយដែលប្រជាពលរដ្ឋដាក់ញត្តិទៅរដ្ឋសភានិងខុទ្ទកាល័យនាយករដ្ឋមន្ត្រីលោកថាកាលពីឆ្នាំ2012មានចំណាពីខុទ្ទកាល័យនាយករដ្ឋមន្ត្រីឲ្យអាជ្ញាធរខេត្តដោះស្រាយបញ្ហាដីធ្លីនេះប៉ុន្តែអាជ្ញាធរខេត្តបានធ្វើប្រងើយចំពោះចំណានោះរហូតមកដល់ពេលនេះលោកថាអាជ្ញាធរខេត្តបានគ្រប់គ្រងដីមានចំនួនទំហំ2102ហិកតារហូតដល់សប្តាហ៍ថ្ងៃ